្រិមិត្តទ្រទស្សនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិចុងក្រោយនេះយើងនិយាយអំពីប្រទេសអាឡឺម៉ង់វិញម្ដងការរើសអើងនៅអំពើហិង្សាទៅលើវិហារអ៊ីស្លាមនៅក្នុងប្រទេសអាឡឺម៉ង់កំពុងតែមានការកើនឡើងគួរឲ្យកត់សម្គាល់ក្រុមប្រឹក្សាអ៊ីស្លាមរបស់ប្រទេសអាឡឺម៉ង់ដែលជាអង្គការធំបំផុតនៃមូស្លីមនៅក្នុងប្រទេសអាឡឺម៉ង់បានសម្ដែងនូវកង្វល់យ៉ាងខ្លាំងកាលពីថ្ងៃច័ន្ទទី13កុម្ភៈដោយចំនួននៃការវាយប្រហារដែលផ្ដោតសំខាន់ទៅលើវិហារអ៊ីស្លាមមានការកើនឡើងលោកប៊ូរហាន់កាស៊ីស៊ីប្រធានក្រុមប្រឹក្សាអ៊ីស្លាមនេះបានឲ្យដឹងថាការវាយប្រហារប្រឆាំងនឹងវិហារអ៊ីស្លាមមានចំនួន91ដងនៅក្នុងឆ្នាំ2016ដែលជាតួលេខបង្ហាញពីការកើនឡើងនៃការរើសអើងនិងអារម្មណ៍ប្រឆាំងនឹងជនមូស្លីមនៅក្នុងប្រទេសអាឡឺម៉ង់លោកបានជំរុញឲ្យរដ្ឋាភិបាលនិងមេដឹកនាំនយោបាយដើម្បីចាត់វិធានការទៅនឹងបញ្ហានេះលោកបានប្រាប់ភ្នាក់ងារអាណាដូលូថាប្រសិនបើពួកគេប្រាប់ប្រជាជនថាមូស្លីមមិនមែនជាការគំរាមកំហែងមួយនោះទេប៉ុន្តែគឺជាផ្នែកមួយនៃសង្គមនេះប្រសិនបើពួកគេប្រាប់ប្រជាជនថាវិហារអ៊ីស្លាមគឺជាកន្លែងនៃការគោរពបូជានិងមិនមានការចង់គំនុំចំពោះទៅរកសាសនាអ៊ីស្លាមនោះឡើយនៅក្នុងឆ្នាំ2015មានការវាយប្រហារចំនួន75ដងត្រូវបានគេរាយការណ៍លោកកាស៊ីស៊ីបានរិះគន់អាជ្ញាធរដែលមិនបានយកចិត្តទុកដាក់តាមចាប់ជនសង្ស័យក្រោយពីមានការវាយប្រហារប្រដ៏សំខាន់ទៅលើវិហារអ៊ីស្លាមដែលការធ្វើបែបនេះគឺជាការលើកទឹកចិត្តឲ្យពួកគេមានអំពើហិង្សាបន្ថែមទៀតអាឡឺម៉ង់មានប្រជាជនសរុប 81.8 លាននាក់ហើយអាឡឺម៉ង់មានចំនួនប្រជាជនមូស្លីមច្រើនលំដាប់ទី2នៅតំបន់អឺរ៉ុបខាងលិចបន្ទាប់ពីប្រទេសបារាំងនៅក្នុងចំណោមប្រជាជនមូស្លីម4លាននាក់នៅក្នុងប្រទេសអាឡឺម៉ង់មានប្រជាជនមូស្លីមចំនួន3លាននាក់មានប្រភពដើមមកពីប្រទេសទូគី